ខ្ញុំនាំបងប្អូនទាំងអស់គ្នាមកមើលស្ថានភាពផ្កាយ5នៅពេលដែលខ្ញុំដាច់យប់ខ្ញុំធ្វើការងារឆ្ងាយណាបងប្អូនទាំងអស់គ្នាហើយសួរថាហើយសួរថាយើងរៀបមិនបងប្អូនទាំងអស់គ្នាមកមើលចាំមើលទុកគួយសិនគេពីរអ្នកធូរបងប្អូនទាំងអស់គ្នាឡើងមើលខាងក្រោមនេះគឺយើងដាក់ជាមួយនឹងឡានប៉ុន្តែឡាននេះយើងងាយទ្រាប់អានេះកៅអីនេះអូខេអញ្ចឹងគឺយើងអេមកបងប្អូនទាំងអស់គ្នា មើលគេមើលបងប្អូនអរគ្នាមើលគេមើលមកចូល សំខាន់តែបានពីរនាក់ គេងពីរអ្នកធូបងប្អូនអរគ្នាគេងពីរអ្នកធូបើទៅពេលមកប្រឆេះឡានបើសិនជាបន្តិចចិត្តភ្លឺគេងទៅចាក់លក់ស្រួលហើយបើហើបចាក់បន្តិចតិចហ្នឹងដីសុកយើងត្រូវយកដោះស្រាយបើយើងចូលផ្ទះសនៈគេងតាមផ្លូវក៏15ដុល្លារ20ដុល្លារដែរមកយកទៅតាមខ្នាតអញ្ចឹងណាដោះស្រាយ